បាទសួស្តីបងប្អូនបាទរីករាយសម្រាប់ការជួបជាមួយខ្ញុំនៅវីដេអូថ្មីមួយទៀតហើយរូបភាពដែលខ្ញុំបានដាក់បង្ហាញនេះគឺជារូបភាពរបស់ Land Cruiser 2022ដែលគេឲ្យឈ្មោះថា LC300 series តាមរយៈការលេចនៅវីដេអូបាទការបែកធ្លាយតាមរយៈប្រភពមកពីអារ៉ាប់គឺមានការដឹកជញ្ជូនហើយនិងការបើកតេស្តក៏ដូចជាការរៀបចំផ្សំផ្គុំតេស្តសាកល្បងបច្ចេកទេសនិងបច្ចេកវិទ្យាមួយចំនួនគឺត្រូវបានអ្នកប្រមាញ់រូបថតហ្នឹងគឺគាត់យកបានទាំងរូបភាពជាវីដេអូផងដែរបាទអញ្ចឹងគឺច្បាស់ការ 100% ហើយរូបរាង2022តាមបែបនេះការ design តាមបែបនេះបាទអញ្ចឹងយើងសម្លឹងវិលទៅលើការនិយមការឡើងសេរីវិញគឺអាចមើលដឹងថាតើពិបាកនៅក្នុងការឡើងទេបើមុខក៏ធ្វើការផ្លាស់ប្ដូរចំហៀងក៏ធ្វើការផ្លាស់ប្ដូរតាគៀកក៏ធ្វើការផ្លាស់ប្ដូរផងដែរបាទអញ្ចឹងពិបាកឬក៏ចាយលុយច្រើននៅក្នុងការឡើងសេរីសម្រាប់បងប្អូនដែលពួកគាត់និយមយក010ចុះក្រោមឡើងសេរី021អីអញ្ចឹងទៅ020អញ្ចឹងទៅបាទហ្នឹងហើយនេះជារូបភាពដែលច្បាស់ការហើយដែលបានបែកធ្លាយចេញមកអំពីប្រភពរបស់អារ៉ាប់ផងដែរតាមរយៈលក្ខណៈនិងរូបរាងសម្រាប់ trim ក៏ដូចជា option របស់វាគឺត្រូវបានបែកធ្លាយចេញមកតែមានច្រើនពេកបាទមានរហូតដល់5ហើយប្រភព website មួយចំនួនទៀតដាក់ថាមាន2 option ផងដែរអញ្ចឹងខ្ញុំជា admin គឺគ្រាន់តែបង្ហាញខ្ញុំជា admin គឺគ្រាន់តែបង្ហាញជាឯកសារក៏ដូចជារូបភាពមួយចំនួនផងដែរសម្រាប់បងប្អូនដែលនិយមស្រឡាញ់ឡានដែលមានភាពហាប់មាំហើយមួយវិញទៀតផងដែរពពួកនេះគឺត្រូវបានព័ត៌មានបែកធ្លាយមកថាបំពាក់ម៉ាស៊ីនមាន2ប្រភេទមានម៉ាស៊ីនទំហំ 3.5 សេស 3.5 ដែលមានកម្លាំងរហូតដល់450សេសហើយនឹងមានទំហំម៉ាស៊ីន 5.7 ផងដែរបាទអញ្ចឹងនេះជាការលេចធ្លាយនៅព័ត៌មានដែលហូរចេញមកពីអារ៉ាប់តែម្ដងបាទរូបរាងនេះគឺតាក់ទាញស្អាតទំនើបទាន់សម័យតាមពិតទៅការ design របស់រថយន្ត Land Cruiser ពីមួយចំនួនទៅមួយចំនួនគឺធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទហើយរូបរាងដែលបានឃើញនេះពិតជាអស្ចារ្យបាទអរគុណសម្រាប់ការចូលមកទស្សនាយើងជួបគ្នានៅវីដេអូក្រោយជួយចុច like ហើយនិងចុច subscribe នៅក្នុង channel ឬក៏ page អ្នកលក់ IT ផងហើយបងប្អូនជាអ្នកនិយមប្រើរថយន្តត្រូវការលក់ដូរវិញអីអាចតំណជាមួយនឹង page IT-Autocheck Cambodia គេមាន service ជួយលក់ហើយសម្រាប់បងប្អូនត្រូវការ check មើល Autocheck បាទចង់ដឹងប្រវត្តិណាឡានយ៉ាងម៉េចមកពីស្រុកក្រៅក៏ដីគឺអាចធ្វើការតំណ check ជាមួយ page IT-Autocheck បានផងដែរអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយៗបាទអរគុណ